Israel និង Arab Rum Emirat ចុះកិច្ចព្រមព្រៀងទំនាក់ទំនងការទូតខណៈដែលមានដឹកនាំប៉ាឡេស្ទីនចោទថាជាអំពើក្បត់បុរីភីធីវីគម្រងអភិវឌ្ឍផ្សាយបំណកតេឡវែងហាងតូបជួលនៅទីតាំងដ៏មានសក្តានុពលនៅក្នុងខេត្តពោធិ៍សាត់បងរំលោះដោយគ្មានការប្រាក់ហានលីមាននំចុះផលិតផលមកពីប្រទេសថៃកាណាដានិងអង់គ្លេសមានគុណភាពខ្ពស់ដែលលោកអ្នកអាចជឿជាក់បាន រ៉ូសាលីណាហឺផលិតផលថែរក្សាសម្រស់និងសុខភាពចម្រាញ់ចេញពីរុក្ខជាតិសុទ្ធ100%នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីននេតាន់យ៉ាហូបានមានប្រសាសន៍ថាកិច្ចព្រមព្រៀងទំនាក់ទំនងការទូតនេះនឹងនាំឲ្យមានសន្តិភាពពេញលេញជាមួយរដ្ឋជុងសមុទ្រអារ៉ាប់លោកនាយករដ្ឋមន្ត្រីបានបន្តថាកិច្ចព្រមព្រៀងរវាងអ៊ីស្រាអែលនិងអារ៉ាប់អេមីរ៉ាតក៏បានតំណាងឲ្យជាថ្ងៃប្រវត្តិសាស្ត្រសម្រាប់ប្រទេសគាត់
បានយល់ព្រមផ្អាកការបញ្ចូលជារបស់ខ្លួននៅតំបន់ដែលបានគ្រោងទុករបស់តំបន់ខាងលិចនៃតំបន់ West Bank កិច្ចព្រមព្រៀងនេះក៏ប្រឆាំងនឹងអំណាចក្នុងតំបន់អ៊ីរ៉ង់ដែលអារ៉ាប់រួមអេស៊ីបនិងសហរដ្ឋអាមេរិកចាត់ទុកជាការគំរាមកំហែងចម្បងនៅក្នុងតំបន់មជ្ឈមបូព៌ាដែលមានចំនួនអ៊ីស្រាអែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពជាមួយអេស៊ីបក្នុងឆ្នាំ1979និងសូដានីក្នុងឆ្នាំ1994ប៉ុន្តែប្រទេសអារ៉ាប់រួមជាមួយប្រទេសអារ៉ាប់ភាគច្រើនមិនបានទទួលស្គាល់អ៊ីស្រាអែលទេហើយក៏មិនមានទំនាក់ទំនងការទូតឬសេដ្ឋកិច្ចជាផ្លូវការជាមួយប្រទេសនេះដែរអារ៉ាប់រួមក្លាយជាប្រទេសអារ៉ាប់ឈូងសមុទ្រដំបូងគេដែលឈានដល់កិច្ចព្រមព្រៀងបែបនេះជាមួយរដ្ឋជីហ្វទីប្រឹក្សានយោបាយជាន់ខ្ពស់របស់លោកប្រធានាធិបតីប៉ាឡេស្ទីនលោកណាប៊ីលអាប៊ូរ៉ូឌីណេសបានមានប្រសាសន៍ថាមេដឹកនាំប៉ាឡេស្ទីនបដិសេធនឹងបរិហារអារ៉ាប់អេមីរ៉ាតអ៊ីស្រាអែលនិងអាមេរិកដែលជាត្រីភាគីនឹងថាកិច្ចព្រមព្រៀងនេះគឺជាអំពើក្បត់លើទីក្រុងយេរូសាឡឹមអាឡាក់សានិងបុព្វហេតុប៉ាឡេស្ទីនខ្ញុំវីរវិនពីទូរទស្សន៍មូស្លីមកម្ពុជាលែនតៃសាប៊ូលៀងខ្លុំរូបមន្តចុងក្រោយបង្អស់ពីប្រទេសម៉ាឡេស៊ីសំចេញពីទឹកអប់ធម្មជាតិផ្ដល់នៅក្លិនក្រអូបស្រស់ស្រាយពេញមួយថ្ងៃមាន3ក្លិន3ពណ៌សម្រាប់ជ្រើសរើសទំនាក់ទំនងបោះដុំនិងលក់រាយតាមទូរស័ព្ទលេខ012 456 968 Macahlen គម្រោងពូដីលក់ទីតាំងល្អនៅខេត្តត្បូងឃ្មុំថ្មី OF Travel Cambodia មានផលិតផលគ្រីម Nano បច្ចេកវិទ្យាធម្មជាតិសម្រាប់សុខភាពនិងសម្រស់